ទៀវមួយចានធ្វើចំណាយពេលអត់ដល់5នាទីផងបងប្អូនហើយបានញ៉ាំមួយចានយ៉ាងឆ្ងាញ់ហើយបើថារបៀបធ្វើក៏ងាយស្រួលធ្វើថែមទៀតហើយមូលហេតុដែលថាក្លៀនកាទៀវភ្លាមភ្លាមនោះដោយសារតែនៅផ្ទះនោះបងប្អូនហើយអង្គុយមើលទូទស្សន៍ដល់ពេលហើយស្រាប់តែថាក្លៀនកោពោះគ្រូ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 អញ្ចឹងទៅនៅផ្ទះបាយខ្ញុំមិនដឹងថាមានអីណាអញ្ចឹងសេវាអីចាប់បានអីគឺយកនឹងហ្មងហើយចៃដន្យមែនតើមានកាទៀវភ្នំពេញហ្នឹងទិញពីលាក់គីមកបងប្អូនហើយទិញយកមកទុកនៅផ្ទះហើយដល់ពេលនៅក្នុងទូទឹកកកហ្នឹងសេវាបានអីគឺយកមកធ្វើនឹងមកហ្មងសំខាន់ណាស់បន្លែអីមានន័យថាអូយបងប្អូនមានអីគឺដាក់នឹងថាដាក់នឹងមកហ្មងអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងឆ្នៃគ្រឿងទាំងអស់ហ្នឹងទៅជាថាធ្វើកាទៀវភ្នំពេញមួយចានយ៉ាងឆ្ងាញ់ហ្មងបងប្អូនអញ្ចឹងកាទៀវខ្ញុំធ្វើហ្នឹងគឺកាទៀវសាច់ច្រាមហើយរបៀបដែលថាធ្វើហ្នឹងក៏អត់មានអីពិបាកដែរបងប្អូនដាំតែទឹកទឹកហើយយើងមានសាច់មានប្រហិតមានអីចឹងទៅយើងដាក់ចូលភ្លាមភ្លាមហ្មងណាបើថាខ្ញុំនេះរៀងក្បាច់ក្បូរដោយសារតែថាចង់បានប្រហិតមើលទៅរៀងក្បាច់បន្តិចចឹងទៅមើលទៅវាស្អាតអញ្ចឹងបងប្អូនបើថាតាមទៀតពិតដាក់យកដាក់យកញ៉ាំហ្មងទៅហើយយើងមានវាថាមានគេខ្ទឹមបារាំងហើយមានផ្សិតមានអីហ្នឹងក្នុងទូទឹកកកខ្ញុំមានបន្លែប្រហែលមុខក៏ខ្ញុំយកមកដាក់ទាំងអស់ហ្មងទៅមិនបាច់ធុកទេហើយយើងមានជីមានវាថាមានជីវ៉ាន់ស៊ុយអីហ្នឹងហើយសម្រាប់សណ្តែកបណ្ដុះនេះគឺយើងយកវាយកមកស្រស់បន្តិចមកបងប្អូនហើយបានថាញ៉ាំទៅវាថាស្និទ្ធមាត់អញ្ចឹងប្រហិតសាច់គោក៏យើងស្រស់ហើយជាមួយនឹងសាច់ច្រាមរបស់យើងហ្នឹងក៏ថាស្រស់ដែរបងប្អូនសល់តែបន្តិចហ្នឹងទេនិយាយទៅបន្លែគឺថាមានអីយើងដាក់នឹងចូលមកហ្មងបងប្អូនហើយសម្រាប់កាទៀវហ្គោតកាទៀវភ្នំពេញរបស់យើងនេះគឺយើងចំអិនថាដាក់ចូលក្នុងទឹកនឹងទឹកក្តៅហ្នឹងរយៈពេលថាត្រឹម3នាទីហ្នឹងគឺយើងបានញ៉ាំហើយគេមានជាកញ្ចប់ក៏មានជាកំប៉ុងអីហ្នឹងក៏មានដែរងាយស្រួលថាយើងអាចជាជំរើសដែលថាយើងអាចញ៉ាំអញ្ចឹងហើយសម្រាប់កាទៀវហ្គោតនេះគឺថាมันបានឆ្លងកាត់ការបំពងអីបងប្អូនអញ្ចឹងកាទៀវហ្គោតហ្នឹងគ្មានជាតិប្រេងហើយវាថាយើងទទួលទានយ៉ាងដោយយ៉ាងសុវត្ថិភាពអញ្ចឹងបងប្អូនអញ្ចឹងទៅគ្រឿងគេមានប្រមាណក្នុងកញ្ចប់ហ្នឹងគឺយើងចាក់ចូលមកអស់មកមានតាំងពីវាថាយើងអាចដាក់សាឡាត់វាថាលំអមហើយជាមួយនឹងវាថាយើងដាក់ជាមួយនឹងគ្រឿងដែលយើងបានស្រស់ឲ្យអស់ហ្នឹងជាមួយនឹងសាច់ជាមួយនឹងអីចេញមកហ្នឹងហើយចេញមកមើលទៅបងប្អូនគ្រាន់ថាដាក់គ្រឿងប៉ុណ្ណឹងមកទំនងញ៉ាំខ្លាំងមែនតើនិយាយទៅគឺលឿនលឿនខ្លាំងមែនតើបងប្អូនត្រឹមតែ5នាទីយើងបានកាទៀវមួយចានញ៉ាំវាថាអូបងប្អូនឲ្យឡើងថាមកពេញចិត្តមកហ្មងបន្ថែមខ្ទឹមបំពងចូលច្បាច់ក្រូចឆ្មាចូលមកចេញមកថាឈ្ងុយដូចយើងបានយើងញ៉ាំកាទៀវនៅក្នុងហាងពិតពិតចឹងមកហ្មងបងប្អូននិយាយទៅលឿនខ្លាំងមែនតើហើយសម្រាប់សរសៃកាទៀវរបស់គេនេះបងប្អូនហើយទុនផុយងាយស្រួលរលាយមកហ្មងអញ្ចឹងទៅវាថាក្មេងៗអីក៏ថាអាចញ៉ាំបានវាថាមិនថាមិនក្តៅកឬក៏ថាមិនក្តៅពោះក្តៅខ្លួនអីចឹងបងប្អូនវាថាសម្រាប់ខ្ញុំវិញចូលចិត្តបងប្អូនទិញយកថា4 10កញ្ចប់យកមកទុកនៅផ្ទះញ៉ាំចឹងគាត់ថាដោះតល់បងប្អូនហើយសម្រាប់ការរកទិញហ្នឹងបងប្អូនអាចរកទិញតាមផ្សារតូបចាប់គុយម៉ាតឬក៏ផ្សារទំនើបអីហ្នឹងគឺថាមានលក់ពេញហ្នឹងអស់ហើយអញ្ចឹងយើងអាចទៅរកទិញបានយ៉ាងងាយវីដេអូមិនតែប៉ុណ្្នឹងទេ bye.